សម្រាប់អាណាព្យាបាលមួយចំនួនដែលតែងតែចំណាយពេលវេលានៅក្នុងការបង្ហាត់បង្រៀនកូនៗជាប្រចាំប៉ុន្តែលទ្ធផលសិក្សារបស់ពួកគេនៅតែមិនមានភាពប្រសើរឡើងសោះតោះមកដឹងអំពីមូលហេតុទាំងអស់គ្នា1ទំនាក់ទំនងមានភាពជិតស្និទ្ធខ្លាំងដែលធ្វើឲ្យកូនៗរបស់លោកអ្នកពុំសូវយកចិត្តទុកដាក់ពុំសូវស្ដាប់ឬក៏ពេលខ្លះធ្វើឲ្យការសិក្សាពោរពេញទៅដោយសម្ពាធដែលធ្វើឲ្យពួកគេមិនចង់សិក្សារៀនសូត្រឬក៏ធុញថប់ជាដើម2តិចនិចនៅក្នុងការបង្រៀនការសិក្សារៀនសូត្រគឺមិនមែនគ្រាន់តែទន្ទិញឲ្យចាំឬសូត្រឲ្យចាំមកនោះទេគឺទាមទារការយល់ច្បាស់អំពីចំណុចមួយមួយដូច្នេះហើយពួកគេគឺពិតជាត្រូវការអ្នកដែលអាចបង្ហាត់បង្រៀនក៏ដូចជាមានគន្លឹះសំខាន់សំខាន់នៅក្នុងការពន្យល់ឲ្យពួកគេយល់ច្បាស់ពីបញ្ហាមួយមួយជាខ្លាំង3ពេលវេលាមិនគ្រប់គ្រាន់ប្រកបណាស់អាណាព្យាបាលគ្រប់រូបគឺតែងតែមានភារកិច្ចសំខាន់សំខាន់ជាច្រើនទៀតក្រៅពីការបង្ហាត់បង្រៀនកូនកូនដូច្នេះហើយអាណាព្យាបាលប្រកាសជាមានពេលគ្រប់គ្រាន់នៅក្នុងការសិក្សាស្រាវជ្រាវពីគន្លឹះក៏ដូចជាវិធីសាស្ត្រនៅក្នុងការបង្ហាត់បង្រៀនកូនកូនថ្មីថ្មីឬក៏ពេលខ្លះទៀតមិនមានពេលគ្រប់គ្រាន់នៅក្នុងការដោះស្រាយបញ្ហាដែលកូនកូនកំពុងតែជួបប្រទះឲ្យចំចំណុចសម្រាប់អាណាព្យាបាលដែលកំពុងតែស្វែងរកសាលាបង្រៀនគួរដែលមានប្រសិទ្ធភាពនិងគុណភាពខ្ពស់នាងខ្ញុំសូមណែនាំសាលាបង្រៀនគួរបាត់ដំបងបង្រៀនគួរ VIP ដែលសាលាមានបង្រៀនជាច្រើនមុខវិជ្ជាទៅតាមកម្រិតថ្នាក់នីមួយៗមានម៉ោងសិក្សាជាច្រើនឲ្យជ្រើសរើសបត់បែនទៅតាមតម្រូវការរបស់លោកអ្នកលោកអ្នកអាចជ្រើសរើសសិក្សាតាមប្រព័ន្ធអនឡាញក៏បានសិក្សានៅផ្ទះក៏បានឬសិក្សានៅទីតាំងសាលាផ្ទាល់ក៏បានដែលសាលាមានទីតាំងស្ថិតនៅក្នុងភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងខេត្តបាត់ដំបងសម្រាប់ព័ត៌មានបន្ថែមទំនាក់ទំនងទៅតាម Telegram 085 836 936ឬ comment ពាក្យថាចាប់អារម្មណ៍នៅខាងក្រោមវីដេអូដើម្បីឲ្យក្រុមការងារតាក់ទងទៅលោកអ្នកដោយផ្ទាល់។